ពីស្រុកតាមរកសងសាព្រោះស្រស់ជីវាធ្វើការនៅក្រុងសៀមរាបទៅបាត់យូខែឬមាស្នេហ៍អូនមានស្នៀតធ្វើការនៅក្រុងសៀមរាបថាឆ្លៀតមកស្រុកមិនបានតែគេប្រាប់បងថាស្រស់ស្រីមុំអូនធ្វើការធំនៅក្នុងខារ៉ាអូខេបងខំស្វែងរករហូតបានជួបមៀងមេអូនថាអត់ស្គាល់បងទេមកដេកស្នេហ៍អូនធ្វើបែបនឹងឬផ្លើងពណ៌ធ្វើឲ្យអូនលងកូនទេក្នុងមុំឆោមយំអូនឈុំគេចរណៃអូនលែងបងក្រោយជួបបងធ្វើមិនស្គាល់ឡើយអោត្រានត្រោយបងឈឺណាស់អូនលីហើយសៀមរាបលីមកស្រុកខ្ញុំទាំងទុកគ្រាមក្រំតែសូមផ្ដាំទៅឆោមឆ្លៅកុំវិលរកបងបើស្នេហ៍ស្នងអូនអងភ្លឺព្រោះបងឆ្អែតចិត្តហើយពើសូមទៅនៅនឹងគេចោមកខែសិមរៀបព្រៀបឋានអសត់បាត់លមដល់ចិត្តគុំរួចគួចចិត្តគេងសតែបាត់លមបងស្ម័គ្រចំបានឥឡូវបានយល់ចំបៃសៀមរៀបប្រអប់ជួយជាពូពេញអរ៉ាទ្រូងងបានស្បាយពីរឿងស្នេហារយនឹករយសែនទន្ទឹងខ្ញុំឃើញដំណឹងដែលជាងផ្ដែផ្ដាំក៏ឡងប៉ុណ្ណេះជាយូរខែឆ្នាំតើឲ្យព្រមចាំព្រមចាំព្រមចាំម្ដេចទៅពេលនេះចំបៃសៀមរាបបងអើមានតែអ្នកហើយព្រះលោកតម្រូវបងបានរស់នៅជាគ្នាតទៅនឹងចំបៃអើយទៅនឹង